បសួរក៏ដូចជាសួស្តីសម័យបងប្អូនអរគ្នាបាទព្រលឹមឡើងម៉ោង5ត្រឹមទៅធ្វើដំណើរនៅសៀមរាបក្នុងអំឡុងចូលឆ្នាំខ្មែរមុនចូលឆ្នាំខ្មែរមួយថ្ងៃថ្ងៃទី12ហើយនេះយើងយកម៉ូតូទៅទុកនៅកន្លែងហើយយើងចូលមកទិញបាយ៉ង20នំហើយនេះយើងធ្វើដំណើរទៅតាមផ្លូវជាលេខ5ហើយយើងឡើងទៅតាមស្ពានប្រៃក្តាមវិញហើយបត់ទៅផ្លូវជាលេខ6ឆ្លងកាត់ខេត្តកំពង់ធំយើងធ្វើដំណើរឡើងស្ពានហើយបត់ខាងស្ដាំស្ពានប្រៃក្តាមព្រៃកណ្ដាលបាននេះយើងចុះមកវិញហើយយើធ្វើដំណើរគឺអត់ទាន់ដល់ផ្លូវជាលេខ6ទេហើយយើងមកដល់ផ្លូវជាលេខ6គឺយើងចូលញ៉ាំបាយសិននៅពិភពចន្ទទីដាក់មកពេលនឹងហើយសិនបីតុពោះហើយក៏យើងធ្វើដំណើរបន្តទៀតចូលដល់ទីរំខាតកំពង់ធំរដងយុជិះផ្លូវវៀងតែនេះយើងជិះចូលក្នុងខេត្តនងហើយយើងកាត់កាត់យកទៅផ្លែងខ្លីដើម្បីមានន័យជិះឲ្យកាត់ត្រង់បានពោះដំរីជន់ខ្លាបន្តិចថតអត់ទាន់ហើយក៏យើងឡើងអាស្ពានហើយគេហៅស្ទឹងសែនកាត់ស្ពានសែនសាន់បាទហើយនេះគឺយើងចូលដល់ទឹកដីខេត្តសៀមរាបហើយមានលំដើមឈើហើយមុនចូលខេត្តសៀមរាបហ្នឹងយើងមានរំពងមូលមួយគឺការរំដួលដំណាហើយយើងវៀងតាមលុយប្រមុខតទៀតហើយដូចថាមកដល់ម៉ោងប្រហែលជា2:30ហើយយើងនាំគ្នាចូលញ៉ាំបាយសិនតែទីតាំងនោះគឺដាក់ឈ្មោះថាប្រហុកហើយយើងមានសឡមជូរក្តាតមានដាំប្រៃហើយក្នុងព្រោះនិឋានគេនឹងគេដាក់ចិញ្ចឹមត្រីដើម្បីលំអបាទនេះប្រហុកសាខាហើយក៏យើងចូលទៅ check in សិនបន្ទាប់បាទនេះព្រីនអង្គរហូថែលហើយនេះសំកហាញរូបតិចបីបច្ចៈហើយនេះយើងមកដល់ហើយព្រីនអង្គរហូថែលបាទនេះទេសភាពនៅក្នុងថាគារគេនឹងគេមានលំអក្នុងអំឡុងចូលឆ្នាំខ្មែរក្រុមការងារហើយក៏យើងមកដល់ត្រាក់ពួតជំនវិញ
ប្រាសាទអង្គរវត្តកោតូចហើយយើងបានចូលយើងថតបានពីថ្ងៃនេះសារវិបត្តិអត់ឲ្យយើងឆ្លងកាត់យើងអាចយកឡានទៅផ្ញើហើយយើងចូលទៅដើរលេងបានប៉ុន្តែយើងអត់បានចូលទេយើងគ្រាន់តែថតបានបន្តិចដែរហើយនោះមើលពីថ្ងៃទៅយើងឃើញគ្រីងកោតូចបានចូលទេហើយមកដល់ពេលយប់ហ្នឹងយើងដែលលេងមើលគេមើលឯងបន្តិចហើយទីតាំងគឺទឹកមុខផ្សារ Heritage ហើយគេមានការតុបតែងលម្អគូមអីហ្នឹងហើយភ្លើងពណ៌លម្អទេសភាពបង្ហាញមើលទៅស្អាតមែនទែននេះយើងមកមើលទេសភាពពីយប់កន្លែងសួនកុមារកន្លែងគេលេងល្បែងជាប្រៃនេះដើរមកហត់ដែរហើយដើរនឹងដើរទៅពុះទៅកាន់ស្ទឹងមាត់ស្ទឹងតាមផ្លូវក៏មានមនុស្សច្រើនកកកមានភ្លើងមានពណ៌ហើយក៏ចូលមកដល់ស្រែកទឹកទៅក៏នេះស្ទឹងស្ទៀងរៀបទឹកហើយយើងស្រែកទឹកក៏ដាក់ទឹកដូងធីតាទឹកដូងក៏អូបហើយយើងក៏បន្តដំណើរទៅបុកទៀតហើយគេមានស្តង់មានអីខាងឆ្វេងដៃទីក៏យើងដើរមកដល់ពុទ្ធស្ទីពីយកបាសស្អាតមែនតើបាទដើរមកទេលើកទី1ដែរបងហើយយើងចូលហាងដាក់ទីសាម្នាក់មកស្លាយនេះព្រឹកឡើងមកដល់ស្ថាគារវិញហើយព្រឹកឡើងយើងធ្វើដំណើរទៅកាន់ប្រាសាទតាព្រំទាំងអស់គ្នាបាទយើងទៅមើលបាទនេះដល់ផ្លូវបត់ចូលហើយបាទនេះតាព្រំហូបខ្មែរ2ឈប់នៅនឹងហើយយើងចូលទៅបាទទឹកដូងបាទបហាញមុខខ្លាយអត់ជឿនេះកន្លែងច្រកចូលបាទសម្រាប់បរទេសគេមានសបុតមានអីហើយនេះយើងចូលមកដល់ទីតាំងខាងក្នុងហើយយើងមកចូលមកមើលប្រាសាទតាព្រំទាំងអស់គ្នាអ្នកទាំងអស់គ្នាបានដឹងហើយប្រាសាទតាព្រំដើមរបស់ប្រាសាទតាព្រំគឺរាជវិមានប្រាសាទតាព្រំមានទីតាំងតាមផ្លូវវងតូចទៅតាមទាជ័យគឺបន្ទាប់ពីប្រាសាទតាកែវដែលមានប្រវែង1គីឡូម៉ែត្រហើយមានកំពែងបន្ទាយក្តីផ្នែកទីយប់ប្រាសាទនេះគឺកសាងឡើងក្នុងឆ្នាំ1186នៃគ្រិស្តសករាជ
ដោយព្រះបាទជ័យវរ្ម័នទី7ហើយគឺដើម្បីឧទ្ទិសថ្វាយព្រះមេត្តាមកពីពិមាលរបស់ព្រះអង្គក្រមរូបភាពប្រាជ្ញាបារមីតាមកពីពាក្យថៃមានន័យថាផ្នែកហើយព្រំមកពីពាក្យថាព្រះព្រំឬក៏ប្រាជ្ញាតាព្រំមានន័យថាផ្នែកនៃប្រាជ្ញាប្រាសាទនេះរំពាត់ទៅដោយឈើធំធំដុះលើប្រាសាទក្រោយថ្ងៃរំដោះ7មករាឆ្នាំ1979រហូតមកប្រាសាទតាព្រំនេះត្រូវបានរួចផុតពីក្រញាំនៃរបបពលពតហើយក៏មានភាពស្រស់បំព្រងឡើងវិញព្រមទាំងមានភ្ញៀវជាតិនិងអន្តរជាតិមកទស្សនាដើម្បីស្រាវសាវជ្រាវថ្មនិងវត្ថុបុរាណដែលប្រាសាទនេះកាត់តាំងពីសតវត្សទី13គឺក្រោយប្រាសាទអង្គរវត្តខេត្តសៀមរាបហើយតាមសិលាចារឹកនៅលើប្រាសាទនេះបញ្ជាក់ប្រាប់ពីទំហំនិងមុខងាររបស់ប្រាសាទតាព្រំមាន3140ភូមិនិងមានមនុស្ស79,365 នាក់មើលថែប្រាសាទរួមមានរាជគ្រូ18នាក់និងមន្ត្រី2,740នាក់ជំនួយការមាន2,202នាក់និងអ្នករមរបាំ615នាក់ក្នុងចំណោមទ្រព្យសម្បត្តិរបស់ប្រាសាទនេះមានចានមាសដែលមានទម្ងន់ជាង500គីឡូក្រាមមានពេជ្រ3535ហើយកុជខ្យងគឺ4620ត្បូងមានតម្លៃ4540ស្បៃពីប្រទេសចិន876សូត្រ512និងខ្លោះគឺ523ហើយប្រាសាទតាព្រំក៏សាងឡើងពីថ្មភក់និងថ្មបាយក្រៀមមានកំពែង5ជាន់និងមានប្រាង្គប្រាសាទចំនួន39កំពែងខាងក្រៅរបស់ប្រាសាទនេះមានប្រវែង700គុណនឹង1000ម៉ែត្រនៅខាងជើងគោបុរៈបុរៈខាងកើតនៃកំពែងខាងក្រៅមានអគាររបាំមួយប្រាសាទនេះក៏ត្រូវបានចាត់ទុកផងដែរជាសកលវិទ្យាល័យផ្នែកវិទ្យាសាស្ត្រដែលក្រោមការគ្រប់គ្រងរបស់ស្ត្រីអន្តរទេវីអង្គណាបាទហើយបងបាទនេះយើងដើរចូលទៅក្នុងប្រាសាទនេះនរណាចំពោះប្រវត្តិនៃប្រាសាទនេះគឺយើងរៀបរាប់លម្អិតតែប៉ុណ្ណឹងហើយយើងមកមើលទស្សនាໃນການបង្ហាញທາງក្នុងពួកគ្នាហើយថើចូលទៅក្នុងប្រាសាទបានមានភៀវទេសចរច្រើនហើយដើមឈើដុះនៅលើប្រាង្គប្រាសាទហើយខាងលើសខ្មុំប្រហែលជា5 6 7ផ្លាត់ដែរហើយក៏មានហើចេញហើយយើងមើលរូបនៅលើប្រាសាទនឹងមានបំរាមហាមជាន់នៅពីលើថ្មហើយនេះយើងមកមើល
ដើមឈើធំធំមែនតែនហើយនេះក្រុមការងារទាំងអស់គ្នាដែលបានមកថតរូបលេងហើយគេមានគេខាងយើងអត់ឲ្យយើងប៉ះដោយសារច្រើនឆ្នាំដែរហើយខ្លះក៏បាក់ហើយយើងមកមើលដើមឈើមកគូស្អាតមែនតែនហើយឬហឺពាត់នៅលើប្រាសាទហ្នឹងហ្មងយោបល់តិចគឺផាត់រូបអញ្ចឹងហើយនេះបានមើលដើមឈើស្អាតមែនតើហើយមានទៅខាងមុខទៀតប៉ុន្តែយើងបានទៅត្រឹមនឹងទេហើយក៏យើងដើរបោកអស់ចេញមកវិញហើយយើងមកមើលថ្មដែលបាក់ទ្រុតទ្រោមធ្លាក់មកគោលើគ្នាស្មាតនេះពិតជាស្អាតខ្លាំងមែនតើអានេះយើងតើមកជុំហើយយើងរៀបដើរចេញមកក្រៅមកវិញហើយបន្តទៀតក៏យើងធ្វើដំណើរទៅប្រដាក់ប្រដាក់ហើយក៏ឈប់ចូលទៅទិញនំអកោថ្នោតគេមានលក់ស្ករលក់អកោហើយកោមកប្រអប់តែ6នំមក6ចូល9នំ10000រៀលហើយយើងតេសសាអស់ពីហ្នឹងផ្លែតហ្នឹងហើយក៏យើងធ្វើដំណើរទៅមុខទៀតគឺទៅខាងគេហៅសួនមេបៅតែកាត់នៅតាមបទីស្រីបាទនេះយើងមកដល់ហើយសួនមេអំបៅហើយមកដល់ស្ងាត់ស្កាត់ឡើងឆឹងដោយសារខែក្តៅហ្នឹងចូលឆ្នាំថ្ងៃទី1ខែក្តៅនេះសួនមេអំបៅហើយទុំរួយហើយអ្នកនៅនឹងគិតថាដោយសារក្តៅពេកហើយអត់ចេញមកក្រៅហើយស្ងាត់អីគេណាមាន1 ដោយសារខែក្តៅអត់មានមេបៅទេហើយតម្លៃជួលហ្នឹងគឺម្នាក់2000រៀលជួលមើលបងមានច្រឡំខ្ញុំទេណាហើយកាយស្រស់មកប្រងស្អាតមកតែបាទចំពោះវីដេអូដែលលេងអំឡុងពេលចូលឆ្នាំទឹកខេត្តសៀមរាបគឺមានតែប៉ុណ្្នឹងទេអរគុណសម្រាប់ការតាមដានទស្សនាទាំងអស់គ្នាយើងនឹងទៅជួបវីដេអូថ្មីថ្មីតទៀតបាទនេះពីយប់ឡើងយើងមកមើលគេលេងបាញ់ទឹកបាទហើយក៏ធ្វើដំណើរទៅសន្តាគារដើម្បីស្នាក់នៅវិញអរគុណសម្រាប់ការទស្សនា